បងប្អូនទាំងនេះថ្ងៃនេះសូមនិយាយតិចតាក់ទងទៅនឹងរឿងនៅតាមព្រំដែនពួកនិយាយតាមត្រង់ខ្ញុំអ្នកខេត្តស្វាយរៀងសុខណាស់របស់ខ្ញុំនៅចិត្តតាមព្រំដែនដែរទេអញ្ចឹងទេបើនិយាយពីរឿងនៅតាមព្រំដែនខ្ញុំដឹងច្រាំងគូសំដែរអញ្ចឹងទេថ្ងៃនេះសូមនិយាយតិចបើនិយាយផ្លូវនៅតាមព្រំដែនកាលពីខ្ញុំពីក្មេងមហាសាយវេទនីពិបាកដល់កអ្នកអរិយពួកពីមុនឪពុករបស់ខ្ញុំជាអ្នកដឹកស្រីយោទលក់នៅវៀតណាមយល់ទៅមិនខុសពីវីដេអូបញ្ជូនតែគាត់និយាយពីអ្នកឪពុករបស់គាត់ទេប្រវត្តិនៃការដឹកស្រីយោទលក់នៅវៀតណាមពីអញ្ចឹងគេយោទលក់នៅតៃនេះតែគ្រប់ចាស់ចាស់ស្រុកខ្ញុំគេហៅរុងដំរីហើយផ្លូវពិបាកការជំនន់នឹងប៉ុន្តែមកដល់ឥឡូវបច្ចុប្បន្ននេះគឺផ្លូវនៅតាមតំបន់ខ្ញុំឃើញរីកចម្រើនបានច្រើនបានផ្សាយច្រើនប៉ុន្តែក៏វាមិនទាន់បានទាំងអស់ឲ្យពួកយើងឃើញតាមមានអ៊ីនធឺណិតអីមួយចំនួននៅតំបន់ផ្សេងគឺនៅពិបាកទេដូច្នេះហើយថ្មីថ្មីនេះឃើញរដ្ឋាភិបាលរបស់យើងសម្ដេចមហាវរធិបតីហ៊ុនម៉ាណែតគាត់បានចេញសេចក្តីជូនដំណឹងស្ដីពីមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមតំបន់ព្រំដែនជាពិសេសនៅតំបន់ CRV ហ្នឹងខ្ញុំនិយាយតាមត្រង់សុខចិត្តពូមិនថាខ្ញុំមិនថាអ្នកអរគ្នាពិតជាចង់ឃើញតំបន់តាមព្រំដែនរបស់យើងនឹងរីកចម្រើនថ្ងៃនេះខ្ញុំនឹងចូលរួមបរិច្ចាគថវិការបស់ខ្ញុំតិចតួចដើម្បីចូលរួមគ្រប់គ្រងនៅគម្រោងមួយនេះដែរហេតោះទៀតជំរាបបរិច្ចាគរួចហើយខ្ញុំសប្បាយចិត្តហើយខ្ញុំសង្ឃឹមថាអ្នកអរគ្នានឹងចូលរួមដែរព្រោះខ្ញុំគិតថាការងារមួយនេះវាជាប្រយោជន៍រួមជាប្រយោជន៍រួមរបស់ខ្មែរយើងហ្មងមិនថាបងប្អូនខ្មែរខ្មែរអ៊ីស្លាមឬក៏បងប្អូនជាជាតិដើមទេដូច្នេះទេខ្ញុំសង្ឃឹមតែអ្នកនរគ្នានឹងចូលរួមហើយការងារមួយនេះមិនប្រកាន់គណៈបកនយោបាយទេពួកខ្ញុំជឿថាគណៈបកនយោបាយទាំងអស់មិនថាគណៈបកណាទេគាត់តែមានគោលបំណងមួយគឺចង់ឃើញប្រទេសជាតិរបស់យើងរីកចម្រើនសូឥឡូវនេះ Yeah that's it it's time ដល់ពេលហើយ it's time to rise ដល់ពេលយើងត្រូវសាមគ្គីគ្នាខ្មែរសាមគ្គីខ្មែរខ្លាំងដូច្នេះកុំភ្លេចចូលរួមបរិច្ចាគថវិកាបងប្អូនទាំងអស់គ្នាតិចតួចតាមលទ្ធភាពដើម្បីចូលរួមអភិវឌ្ឍប្រទេសជាតិរបស់យើងសូ Yeah អរគុណច្រើន